Rayong Big News សូម ជូន ព័ត៌មាន ប្រទេស កាណាដា ឡើង កម្ដៅ ដល់ កម្រិត ប្រកាស អាសន្ន ប្រទេស កាណាដា ឡើង កម្ដៅ ខ្លាំង ស្របពេល ដែល ប្រទេស នេះ កំពុង តែ រង គ្រោះ ដោយ សារ ការ ឆ្លង រីករាលដាល នៃ ជំងឺ COVID-19 ប្រទេស កាណាដា បាន កត់ ត្រា សីតុណ្ហភាព ដ៏ ខ្ពស់ បំផុត មិន ធ្លាប់ មាន នេះ នៅ ក្នុង កំណត់ ត្រា ថ្មី របស់ ខ្លួន បន្ទាប់ ពី ប្រទេស នេះ ខាន ឡើង កម្ដៅ ក្តៅ បែប នេះ រយៈ ពេល 84 ឆ្នាំ ហើយ ស្របពេល ដែល ប្រទេស កាណាដា ក៏ ជា ប្រទេស ស្ថិត នៅ លើ លេខ រៀង ទី 23 ដែល មាន ចំនួន អ្នក ឆ្លង មេរោគ COVID-19 ច្រើន ជាង គេ នៅ លើ ពិភព លោក ទន្ទឹម នឹង នេះ សហរដ្ឋ អាមេរិក និង កាណាដា ក៏ បាន ប្រមាន ប្រជា ពលរដ្ឋ របស់ ខ្លួន អំពី កម្រិត គ្រោះ ថ្នាក់ នៃ ការ ឡើង កម្ដៅ ដែល អាច បន្ត ក្តៅ រហូត ដល់ ចុង សប្តាហ៍ នេះ បើ យោង តាម អ្នក ជំនាញ បំរែ បំរួល អាកាសធាតុ បាន ឲ្យដឹង ថា ការ ប្រែ ប្រួល អាកាសធាតុ របស់ ពិភព លោក នឹង មាន ការ ប្រែ ប្រួល ញឹក ញាប់ ផង ដែរ លោក តា 112 ឆ្នាំ បបាយ កំណត់ ត្រា ដែល មាន អាយុ វែង ជាង គេ លើ ពិភព លោក លោក តា ម៉ាក់ឃ្វីស មាន សញ្ជាតិ ប៉ូតូរីកូ ម្នាក់ នេះ ត្រូវ បាន ក្រុម មន្ត្រី កំណត់ ត្រា Guinness ប្រគល់ ជូន វិញ្ញាបនបត្រ ដែល ចាត់ ទុក ថា ជា បរិស ដែល មាន វ័យ ចំណាស់ ជាង គេ នៅ លើ ពិភព លោក ដែល មាន អាយុ 112 ឆ្នាំ និង 326 ថ្ងៃ លោក តា បាន កើត ឡើង នៅ ថ្ងៃ ទី 8 ខែ សីហា ឆ្នាំ 1908 នៅ រដ្ឋ កាโรលីណា លោក តា គឺ ជា កូន ទី 2 មាន បង ប្អូន រហូត ដល់ ទៅ 11 នាក់ ឯណោះ សូម ជម្រាប ជូន ថា លោក តា ធ្លាប់ បាន រៀន អាពាហ៍ពិពាហ៍ កាល ពី ជាង 75 ឆ្នាំ មុន ហើយ ភរិយា របស់ លោក តា បាន ទទួល មរណភាព កាល ពី ឆ្នាំ 2010 ដោយ មាន កូន ចំនួន 4 នាក់ ស្លាប់ 2 នាក់ និង រស់ នៅ ដល់ បច្ចុប្បន្ន 2 នាក់ សូម អរគុណ ចំពោះ ការ គាំទ្រ ត្រយ៉ង Big News Pest Control ហៅកាត់ថា EPC ជាអ្នកជំនាញ កម្ចាត់សត្វល្អិតទូទៅ ដូចជា មូស រុយ កណ្ដៀរ និង កម្ចាត់មេរោគ តាមអាគារ ប្រកបដោយ ប្រសិទ្ធភាពខ្ពស់ ជាផលិតផល នាំចូល ពី ប្រទេស ជប៉ុន និង Basic ដែលត្រូវបាន ទទួលស្គាល់ ពី អាជ្ញាធរ មហាជន ទូទៅ ហើយ ស្ថាប័ន ពាក់ព័ន្ធ ទៅនឹង ការ កម្ចាត់មេរោគ និង សត្វល្អិត ជាច្រើន កន្លង មក Easy Pest Control ក៏ មាន ទទួល រៀបចំ ប្រព័ន្ធ ទយោទប់ស្កាត់ និង កម្ចាត់ សត្វ កណ្ដៀរ គ្រប់ បាត គ្រឹះ អាគារ តូច ធំ រួម ទាំង ផ្សារ ទំនើប ផង ដែរ សូម តំណាក់ ទំនង លំអិត តាម រយៈ លេខ ទូរស័ព្ទ 017 30 36 និង 78 Easy Pest Control នៅ ជាមួយ លោក អ្នក ដើម្បី លោក អ្នក